ខ្ញុំទៅសត្វឯងតុបអត់ឈ្នះទេណាប្រសម្មាសម្ពុទ្ធលោកបញ្ជាក់ប្រាប់តែខ្ញុំមានទៅដែរបានគិតណាតុបមិនឈ្នះទេតើធ្វើអីបាននោះដែរតាមាថាតរៀនអីចេះនោះអាចេះណាជាផលរបស់កម្មតុបមិនឈ្នះឥឡូវខ្ញុំទៅរៀនភាសាថៃបើមិនចេះថៃអត់ដល់ចេះភាសាថៃហ្នឹងជាផលរបស់កម្មដែលខ្ញុំរៀនតុបមិនឈ្នះដល់ណាតរៀនមិនចេះអាបានមិនចេះច្រើនក៏ចេះ3 4ម៉ាត់ដែរខ្ញុំមកពូលបាទនិយាយប្រស្រ័យនេះបាទនឹងជាផលរបស់កម្មដែលការងារដែលធ្វើឲ្យទុបមិនឈ្នះទេបានជាព្រះសម្មាសម្ពុទ្ធទ្រង់បញ្យលដល់សត្វទូទៅឲ្យស្គាល់ពីផលរបស់កម្មអាក្រក់និងល្អការងារដែលអាក្រក់ល្អនោះដែលឲ្យការងារអាក្រក់ក៏ឲ្យទុកឲ្យទូដល់អ្នកធ្វើការងារល្អឲ្យសេចក្តីសុខសួស្តីដល់អ្នកធ្វើលោកបញ្យលឲ្យលះអាក្រក់ធ្វើធ្វើល្អវិញញោមញាតិពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់មនុស្សណាក៏ដោយអ្នកកាន់ពុទ្ធសាសនាណាក៏ដោយអ្នកកាន់សាសនាណាដតីក៏មិនដែរអ្នកណាពេញចិត្តនឹងសេចក្តីទុកអាក្រក់ទេខ្លាចស្អប់ជាវៀងគ្រប់តែគ្នាមិនឲ្យជួបទេអញ្ចឹងបើសេចក្តីសុខសេចក្តីចម្រើនសុខតែអូចង់បានគ្រប់តែគ្នាណាណាក៏ត្រូវការចង់បានដល់ចង់បានសេចក្តីសុខសួស្តីនោះញោមញាតិអត់យល់ថាសេចក្តីសុខសេចក្តីទុក្ខកើតពីស្អីអត់បានយល់សេចក្តីសុខទុក្ខកើតពីការងារដែលយើងធ្វើណាអត់យល់ទេអត់ដឹងទេវាមានអាការយល់ដឹងចេះដឹងមួយវាខុសខុសពីអវាទរបស់ប្រពន្ធអ្នកកាន់សាសនាតែអត់សិលពាក្យទូលមានព្រះបដារបស់ប្រពន្ធថាប្រពន្ធបង្រៀនឲ្យយើងធ្វើអីប្រាប់យើងធ្វើអត់យល់ចង់បានខ្លាំងទៅសុំគេនេះរឿងសុំគេនឹងច្រើនណាស់តែខ្ញុំញាតិស្ដាប់ធ្វើទេសនាហ្នឹងក៏មានអ្នកសុំគេច្រើនដែរមានខ្ញុំញាតិអ្នកត្រាប់សុំគេណាស់បំដឹងញោមណាមួយដែលអាត្មាអត់ស្គាល់ដឹងញោមបើសំដែងនេះបញ្យល់ញោមថាការសុំគេមកអត់បានទេអត់ប្រយោជន៍ទេចង់បញ្យល់ឲ្យញោមយល់ច្បាស់តាមពុទ្ធសាសនាទៅឈប់សុំគេទៅធ្វើខ្លួនឯងសំញ្ញាណាក៏វាមិនបានជាសេចក្តីពេញសូមឲ្យញោមញាតិជ្រាបញោមញាតិដឹងទេថាព្រះសម្មាសម្ពុទ្ធព្រះអង្គមានកំណើតកើតនៅលើទឹកដីមាតុភូមិប្រទេសឥណ្ឌាទឹកដីនឹងមានសាសនាមុនដែលព្រះអង្គត្រាស់ដឹងជាប្រពន្ធនឹងគឺមនុស្សនៅក្នុងទ្វីបចម្ពោះទ្វីបនឹងគឺគេជឿថាការសុំអ្វីពីអ្នកណាហ្នឹងគឺបានគេជឿអញ្ចឹងសុទ្ធតែសុំគេនៅលើទឹកដីនេះសុំពីអ្នកណាថាសុំពីព្រះអេសូព្រះនរាយណ៍ព្រះព្រហ្មប៉ុន្តែឥណ្ឌាគេគោរពជឿព្រះអេសូព្រះនរាយណ៍ព្រះព្រហ្មគេស្ត្រាប់ការគេសុំគេជឿថាអតិទេពណាស់តសុំអីប្រទៀនឲ្យតែអតិទេពនឹងពេញចិត្តអាហ្នឹងគេសុំគេណា
ប្រពន្ធនោះកើតនៅលើទឹកដីដែលសំគីហ្នឹងឯងប៉ុន្តែដល់ព្រះអង្គមានបញ្ញាពិចារណាទាំងការសំគីដែលមិនឃើញបានអីសោះចេះតែសំបានមិនឃើញអ្នកវាអលបតឲ្យយើងសំគីអ្នកដែលគេយើងសំគីមិនដែរឃើញគេយកអីមកឲ្យសោះអ្នកដែលសំណែបានទទួលទេតែនឹងព្រះអង្គថាដូចជាអត់ពេកអត់មែនអត់ប្រកបព្រះអង្គបញ្ញាមើលថាអអ្វីដែលមនុស្សទាំងអស់បានតែពីធ្វើខ្លួនឯងទេអានឹងសេចក្តីពេករឿងដែលជាស្ដែងទៅជែកមិនបានញោមស្ដាប់ធ្វើទេសនាហ្នឹងក៏មិនអាចញោមណាទៅជែកបានទេប្រកែកទៅទេមិនបានដោយសារធ្វើខ្លួនឯងទេបានដោយសារគេឲ្យអត់ហ៊ានទៅជែកទេតែទៅជែកឡាអាត្មាសួរដេញជើងឡូវឲ្យបញ្យល់ហេតុផលឡូវអត់ទេណាគិតមើលខ្លួនឯងបានតែពីធ្វើខ្លួនឯងដល់អញ្ចឹងព្រះសម្មាសម្ពុទ្ធថារឿងនោះវាមិនពេកបានព្រះអង្គដកខ្លួនចេញមកប្រើដោយបញ្ញារបស់ខ្លួនឯងអត់សមគេទេធ្វើខ្លួនឯងសម្បីការកសាងរបស់ព្រះសម្មាសម្ពុទ្ធសាងបារមី10ហ្នឹងក្នុងបារមីមួយមួយយើងសិក្សាមើលទៅថាបានតែពីលោកធ្វើខ្លួនលោកឲ្យដូចជាទានបារមីសិលបារមីមើលតើតែពីការងារដែលលោកធ្វើខ្លួនលោកមានណាមកឲ្យទេអានេះវាជារឿងពេកអត់ពុទ្ធសាសនាអត់មានត្រូវការទៅពឹងណាទៅសុំណាវាមិនបានទេនឹងបានសុំឲ្យខ្ញុំញាតជ្រាបអញ្ចឹងបានអ្នកប្រាជ្ញបណ្ឌិតដូនតារបស់ពញើលោកឃើញកូនចៅនឹងមិនទាន់យល់សាសនារបស់ពុទ្ធពាក្យទូនមានព្រិនបដារបស់ពុទ្ធនឹងច្បាស់លើទៅជឿទៅយល់តពាក្យព្រិនបដាខាងក្រៅពុទ្ធសាសនានឹងយកមកអនុវត្តយកមកប្រព្រឹត្តគិតថានឹងឯងជាពុទ្ធសាសនាបានលោកបញ្យល់ប្រាប់ថាអេសូនេរីយនឹងព្រះព្រំអ្នកជឿនិយមថាស័ក្តិសិទ្ធនឹងបុរាណលោកប្រាប់ចឹងអែព្រះសម្ពុទ្ធទ្រង់ពិនិត្យឃើញថាការពិតផ្សេងទៅវិញទ្រង់ឃើញអថង្គិកមៈជាផ្លូវជាងជាត្រង់រលេងទ្រង់រះបងផ្លូវអមខាងចេញចំណេញបានត្រាស់ពោធិញ្ញាណនឹងប្រពន្ធលោកយន់អថង្គិកមៈគឺអរិយមគ្គនឹងសូមឲ្យខ្ញុំញាតជ្រាបរួចក្នុងអរិយមគ្គនឹងយើងសិក្សាទៅឃើញថាជាការងារដែលត្រូវធ្វើទាំងអស់យើងធ្វើខ្លួនយើងទាំងអស់អរិយមគ្គអថង្គិកមគ្គជាផ្លូវដ៏ត្រង់ដែលព្រះសម្មាសម្ពុទ្ធនិងព្រះអរហន្តគ្រប់រូបលោកបានដើរតាមដំណើរផ្លូវនឹងហើយអថង្គិកមគ្គផ្លូវទាំង8ណាសម្មញ្ញាជាឯណន្តេផ្លូវទាំង8គឺធ្វើខ្លួនឯងទាំងអស់សិលសមាធិបញ្ញាណាព្រះធម៌84000ធម្មខណ្ឌហ្នឹងពំប្រួយមកនៅត្រឹមសិលសមាធិបញ្ញាតែ3ប៉ុណ្ណឹងឯងវិសិលសមាធិបញ្ញាមិនមែនជាធัวសិលសមាធិបសិលសមាធិបញ្ញាមិនមែនជាធัวសម្រាប់សុំគេទេជាធัวសម្រាប់យើងធ្វើ
ដោយកាយដោយវាចាដោយចិត្តដោយបញ្ញាបើយើងមិនធ្វើទៅសុំគេទេអរខ្ញុំយល់ច្បាស់អញ្ចឹងណាមិនតែទៅសុំគេទេធ្វើដែលត្រូវធ្វើការខ្លួនឯងធ្វើកម្មខ្លួនឯងអត់ទេអបើធ្វើសិលនិយាយពីសិលសិលគឺការជៀសវាងមិនធ្វើអំពើអាក្រក់ដោយកាយវាចាចិត្តសួរថាណាអ្នកមកធ្វើសិលឲ្យយើងហ្នឹងយើងហ្នឹងគេធ្វើខ្លួនឯងវិសមាធិការអប់រំបន្ទុំចិត្តរបស់យើងឲ្យស្ងប់ស្ងាត់ចាកិលេសចិនកណ្ដាលហ្នឹងដែលគ្របសកតចិត្តហើយនឹងសំស្កល់ផ្សេងផ្សេងអ្នកណាអ្នកធ្វើឲ្យយើងមានតែយើងដែលធ្វើហ្នឹងខ្លួនឯងហ្នឹងការដោះខាត់ជំរះចិត្តឲ្យស្អាតបរិសុទ្ធសៅហ្មងប្រាសចាកគ្រឿងសៅហ្មងអ្នកណាអ្នកធ្វើយើងតែអ្នកធ្វើខ្លួនយើងមិនសត្វតែតាមដែលយើងធ្វើអត់មានតកតងនឹងការសុំវាទេអានឹងបញ្ជាក់ញោមប្រាប់ច្បាស់លើហើយបានដូចជាមានពុទ្ធភាសិតលោកត្រង់ព្រះសម្មាសម្ពុទ្ធលោកសំដែងថាអត្តនាវកតੰបាបੰអត្តនាសង្កលិសតិអត្តនាអកតੰបាបੰអត្តនាវវិសច្ចតិសុតធិអសុទ្ធិបច្ចតੰនេញោអញ្ញំវិសោធិយេថាអ្នកណាធ្វើអំពើអាក្រក់ដោយខ្លួនឯងអ្នកនោះនឹងសៅមងដោយខ្លួនឯងបលាក់ខ្លួនឯងញោមញាតទៅកាន់គ្រឿងស្មោកគ្រោអាក្រក់ទៅបើមិនបលាក់ខ្លួនយើងមិនទៅបលាក់អ្នកនៅដល់ទីណាញោមទៅកាន់ខ្ជុំមើលបើមិនបលាក់ខ្លួនឯងអញ្ចឹងតែអ្នកណាធ្វើអំពើអាក្រក់ដោយខ្លួនឯងនឹងសៅមងដោយខ្លួនឯងអ្នកណាមិនធ្វើអាក្រក់ដោយខ្លួនឯងនឹងបរិសុទ្ធស្អាតដោយខ្លួនឯងសេចក្តីបរិសុទ្ធនឹងមិនបរិសុទ្ធស្រេចទៅនឹងខ្លួនឯងអត់មានអ្នកដតីណាធ្វើអ្នកដតីឲ្យបរិសុទ្ធបានទេដូចតែយើងអាចបរិសុទ្ធបានគឺបដិបត្តិក្នុងអរិយមគ្គគឺសិលសមាធិបញ្ញានឹងឯងហ្នឹងសត្វធ្វើទៅដល់តតកម្មអត្រូវធ្វើកម្មទៅដល់ញោមមាននឹងជាពុទ្ធសាសនាពេលព្រះសម្មាសម្ពុទ្ធអាត្មាជម្រាបទឹកដីលោកពូចពងពងត្រកោលោកសត្វតពុញអ្នកសំគេណាស់ហើយសំអីសំសុខសំចម្រើនសំសួស្តីសំអាយុវែងសំមានបុណ្យស័ក្តិសំមានទ្រព្យសម្បត្តិសត្វទៅសំងាអរហូតដល់ស្លាប់ទៅសុំឲ្យទៅកាន់ឋានសួគ៌ទៀតឲ្យព្រះមកយកទៅដាក់ឋានសួគ៌ទៀតសុំឲ្យបានរួចផុតចាកទុក្ខទៅកាន់ព្រះនិព្វានឲ្យព្រះមកយកទៅដាក់ព្រះនិព្វានទៀតអានឹងឲ្យទៅសុំគេនឹងមិនមានសុំណាអត់បានទេព្រោះតែញោមញាតសមាទានសិលរក្សាសិលសុំសិលញោមញាតមកកន្ទុយចាំក្រោយនៃសិលនឹងព្រះសង្ឃលោក5ញោមញាតនឹងប៉ុន្តែលោកពោលជាភាសាបាលីលោកមិនប្រែជាខ្មែរហើយញោមញាតស្ដាប់ញោមគ្រាន់តែឮចាំមិនដឹងថាអីព្រោះដូចជាបុរាណថាយកស្រឡៃទៅផ្លុំឲ្យក្របីស្ដាប់អាក្របីនឹងស្ដាប់ឮសូរស្រឡៃមិនដឹងស្រឡៃនឹងអាសំឡេងក្នុងសំឡេងក្រៅតូចទៅអត់ដឹងទេអត់អសឡាយ៉ាងស្រួលដេញមាត់អានេះផ្លុំកបីអស់សម្លាញ់ហើយ
តែបានប្រែស្ដាប់នឹងបានដូចយកស្លាយទៅផ្លុំឯក៏បីស្ដាប់អាសត្វចង្រៃចង់តែដេញវឹកអ្នកផ្លុំស្លាយទៅទៀតអានេះសោញោមញាជ្រាបចឹងចំក្រោយនៃការរសាសិលទទួលសិល5ណាបល័យថាអ៊ីម៉ានេះបញ្ចសិក្ខាបទាននេះសាទុកੰកត្តវាអបមាទេនបល័យថាចាប្រែជាកម្មែថាអ្នកទាំងឡាយចូលរសានៅសិក្ខាបទ5នឹងឲ្យល្អឲ្យប្រពៃនឹងអស់កាលចំណិចរៀងរាល់ថ្ងៃពេលវេលាទៅកបីប្រមាទទេប្រែឡើយលោក5ចាសិល5អានេះបើសិល5បើសិល8ថាអ្នកទាំងឡាយក៏បីរសាសិក្ខាបទ8អស់រយៈកាលមួយយប់មួយថ្ងៃ24ម៉ោងប៉ុណ្ណឹងបើសិល5ថាឲ្យរសាល្អជានិច្ចទៅបើសិល5គ្មានពេលឯផុតទេមនុស្សអញ្ចឹងហើយបានចំក្រោយទៅលោកប្រាប់អានិសង្ឃថាសេចក្តីសុខក៏កើតពីការរសាសិលទ្រព្យសម្បត្តិក៏កើតពីការរសាសិលចេញផុតពីសេចក្តីទុកទៅកាន់ព្រះនិព្វានដោយសាសិលអញ្ចឹងវិសិលនឹងមិនទៅសុំទេមិនទៅបន់ស្រន់ថាគឺយើងរក្សាជីវៀងមិនធ្វើអំពើអាក្រក់ដោយកាយវាចាជីវៀងទៅសត្វតែរឿងធ្វើការទាំងអស់ឡានអញ្ចឹងបានថាពោលឲ្យខ្លីពុទ្ធសាសនានេះជាសាសនាដែលទទួលខុសត្រូវជោគវាសនាខ្លួនឯងសម្រេចជោគវាសនាដោយខ្លួនឯងអាក្រក់ល្អសុខទុក្ខក្តីណាគឺខ្លួនយើងអ្នកទទួលខុសត្រូវមិនមែនកាលណាយើងបានសេចក្តីទុកជួបប្រទះនឹងសេចក្តីទុកយើងថាទេអ្នកណាមួយមកផ្ដំទាយាយីយើងអត់មានទេអានឹងខុសហើយកាលណាយើងបានសេចក្តីសុខសួស្តីជោគជ័យមានទ្រព្យមានសុខយសតេបទៅសុំពីណាណាណាគេឲ្យមកនឹងតែព្រះសម្មាសម្ពុទ្ធអើអ្នកនៅលងងតែមនុស្សលងងធ្វើការខ្លួនឯងចង់ស្លាប់បានផលបានប្រយោជន៍ដោយសារខ្លួនឯងធ្វើអត់យល់អត់ស្គាល់មិនត្រេកអរមិនទៅសើខ្លួនឯងអើយទ្រព្យសម្បត្តិសេចក្តីសុខកើតមានប្រុសខ្លួនអញនឹងខំធ្វើសេចក្តីល្អហើយអត់យល់មិនយល់មើលមិនឃើញទៅឃើញឯណាអាហ្នឹងឯដែលវាខុសយល់ខុសការពេចនឹងមើលថាតែពុទ្ធសាសនាលោកឲ្យទទួលខុសត្រូវខ្លួនយើងថាអត្រល្អសោះទៅគឺខ្លួនយើងតែជាអ្នកធ្វើហើយពុទ្ធសាសនាព្រះអង្គប្រាប់ថានៅលើដីក្រោមមេឃនេះមានអាណាបកាយជាមនុស្សទេព្រះឯកាក្នុងបត្រៃវិដាលោកប្រាប់គ្មានអាណាបកាយជាមនុស្សទេតែញោមញាតិពុទ្ធវស្សអត់ដឹងថាអូនោះទេវតាអីសូននរីទេបកាយជាមនុស្សយល់យ៉ាងតែប្រាជ្ញាអំពីពាក្យទូមានប្រាប់របស់ប្រពន្ធនឹងទៅទៀតមែនណាញោមញាតិមានដែលជឿតែខ្លួនយើងប៉កែជាងទេវតាទេអត់ទេអត់ទេទាំងអស់គ្នាហ្នឹងបងថ្ងៃនេះអាត្មាថាប្រពន្ធលោកថាគ្មានណាប៉កែជាងមនុស្ស
ញោមមានអាចទើសចិត្តថាមិនចឹងជាតទេវតាប្រកែកជាងមនុស្សតែងទៅសុំនេះសុំនោះណាថ្ងៃនេះធម្មកថាមកទេសនាទៅតែគ្មានណាប្រកែកជាងមនុស្សអានេះវាអាចប្រតិកម្មប៉ះទង្គិចនឹងជំនឿដែលជឿពីយូរមកហើយនឹងយ៉ាងអឡោអាត្មាសុំបញ្ជាក់ពុទ្ធិកាព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាអ្វីនៅលើពិភពលោកនេះទាំងអស់កើតមានដោយសារមនុស្សអានេះនិយាយពីរូបវត្ថុដែលមានរូបដែលយើងមើលឃើញញោមមើលមកគ្រឿងឧបភោគគ្រឿងបរិភោគអីទាំងអស់យានយន្តឯតអនអ្នកណាអ្នកធ្វើអ្នកណាដែលខុសពីមនុស្សធ្វើនោះអត់ទេគឺមនុស្សធ្វើទាំងអស់ឥឡូវឧទាហរណ៍ដូចជាយន្តហោះហើយជាស្ដែងញ៉ៃងំមកបញ្យលឲ្យខ្ញុំគិតខ្ញុំមើលយន្តហោះសមានតស្រាលណាស់សមានដូចខ្លែងតែគេបង្ហោះអាខ្លួនយន្តហោះដែកខ្លួនវាតឹងមិនមិននឹងប្រមាណតោនទេយន់អស់នោះសត្វដែករួចមនុស្សទៅជីកទៀតរួចមនុស្សដែលទៅជីកមានអីវ៉ាន់ទៀតយកទៅដាក់នៅបោកទៅងន់ទៅលើខ្លួនហ្នឹងប្រមាណតោនញោមញាតមើលមកហោះនៅលើណែននៅលើអាកាសដូចស្រាលស្កើដូចគេបង្អកក្មេងបង្អកខ្លែងហើយញោមមានគិតទេអីកប៉ាល់ទៅឆ្លងសមុទ្រញោមមើលសត្វដែកធំធំណាស់នឹងប្រមាណតោនដាក់គ្រឿងសម្ភារៈទុករាប់រយតោនទៀតឆ្លងបោបោឆ្លងកាត់មហាសមុទ្រសាគរឆ្លងទ្វីបពីសត្វដែកញោមមើលមកអ្នកណាអ្នកធ្វើអ្នកណាអ្នកធ្វើណាបានកសង្គ្រាមលោកលើកទី2ពួកអឺរ៉ុបនោះមានកប៉ាល់ទឹកនឹងបោមកដល់ជប៉ុនស្រុកជប៉ុននោះក៏វាចតចតកប៉ាល់ទឹកហ្នឹងពួកជប៉ុនគេនាំគ្នាទៅបង្ហាញញ៉ាំតែទៅជាអរប្រៃមើលពួកអាចមកស្រួយនឹងវាប៉ាកែមានបញ្ញាឆ្លាតណាស់មើលដែកកប៉ាល់នឹងដែកខ្លួនតំងន់រាប់តាន់បិចេះធ្វើឲ្យដែកទឹកបានហ្នឹងហើយមើលណាជប៉ុនគេប្រាប់គ្នាគេបានថាយើងនៅល្ងងណាស់ជនជាតិជប៉ុនយើងហ្នឹងអាពូជមោះស្រួយភ្នែកសរចេះណាស់មើលទៅបើអញ្ចឹងយើងជប៉ុនត្រូវរៀនសូត្រតទៅទៀតដើម្បីឲ្យមានបញ្ញាឲ្យដូចពួកអឺរ៉ុបភ្នែកសរឲ្យមោះស្រួយវាតាំងចិត្តសង្គ្រាមលោកលើកទី2ឥឡូវខ្ញុំពិចារណាមើលទៅអ្នកណាអ្នកធ្វើអានឹងជាឧទាហរណ៍ដែលទាញមកឲ្យជាស្ដែងឲ្យញោមមើលបើទាញឆ្ងាយពេកមើលវាមិនឃើញអរុយដូចជាទូរស័ព្ទមែនអានេះគ្រឿងម៉ាស៊ីនថតឲ្យញោមមើលអស្ចារ្យវាទូរស័ព្ទនេះញោមមើលមកដូចស្ដើងជាងបាតដៃញោមទៀតបបបាតដៃបែបប្រើតិតងនេះបានមកផែនដៃមកភពផែនដីមនុស្សស្ដាប់សំឡេងគ្នាបានមើលរូបគ្នាឃើញទៀតនៅអាមេរិកនៅបារាំងណាដូចជានៅក្នុងមុខចិត្តខ្ញុំអស្ចារ្យ
អើយខ្ញុំគិតថានឹងអ្នកណាអ្នកធ្វើណាណាអ្នកធ្វើរបស់អានេះមិនមនុស្សទេណាស់ណែប្រពន្ធតែគ្មានណាប្រកែកជាងមនុស្សដែលឃើញទេវតាអិនព្រំណាមកធ្វើអីឲ្យមនុស្សប្រើវាអត់តទេសោះអានឹងជាសក្ការភាពជាស្ដែងដែលទាញយករឿងជាស្ដែងមកបញ្យល់ញោមទៀតតាមពុទ្ធិកាពាក្យទូលមានរបស់ប្រពន្ធអីយ៉ាងហៅពុទ្ធសាសនាហ្នឹងហើយមួយយ៉ាងទៀតបញ្ជាក់បើបញ្ជាក់ថាញោមញាតជឿថាទេវតាប្អិនប្រព្រំប្រកែមានដែលជះមានអំណាចតែប្រពន្ធថាទេមនុស្សទេប្រកែព្រះអង្គបញ្ជាក់ថាបើមិនមានមនុស្សធ្វើការល្អដោយកាយដោយវាចាចិត្តក៏ប្រកបដោយកុសលធម៌នឹងទេវតាក៏ប្អិនប្រព្រំក៏មាន